ឥឡូវនេះយើងដល់មេរៀនទី9ឆេឃូខ្វាឆេឃូខ្វាមេរៀនទី9ផាត់ឈីមអ៊ីផាត់ឈីមអ៊ីបាទអញ្ចឹងមានន័យថាការប្រកបនឹងវគ្គទី2បាទយើងមុនផាត់ឈីមអ៊ីនឹងប្រកបវគ្គទី1ឥឡូវប្រកបវគ្គទី2ណាយើងជាអ្នកប្រកបវគ្គទី2នឹងឯងបាទអ៊ីបាទអ៊ីនេះប្រែថាថ្មិញណាហើយនឹងមានន័យមួយទៀតគឺប្រែថា2បាទ1 2ណា L E 1 2ហ្នឹងបាទតែពេល if if បាទ be if នេះបាទសំឡេងបនេះគឺប្រែថាមាត់គូលេខ9បាទគូគុកសំឡណាណាណាមានន័យថាខ្ញុំបាទណាណាត់ពេលថ្ងៃណាពេលថ្ងៃណាត់ពេលថ្ងៃនេះមិនពេលយប់ទេពេលយប់គឺផាំណាផាំអញ្ចឹងពេលថ្ងៃគឺណាត់អានេះមិនមានន័យថាលោកអាព្រះអាទិត្យទេណាបាទព្រះអាទិត្យមានគេហៅថាហេបាទហេអូអូនេះលេខ5ណាអូអ៊ុតបាទស៊ីអ៊ុតនេះគឺសំឡេងតណាជួយអ្នកប្រកបវាជាវាស្មើសំឡេងតប៉ុន្តែបើវានៅដើមព្យាងគឺសំឡេងសសអ៊ុតបាទអ៊ុតនឹងប្រែថាអាវណាឥឡូវយើងមើលគេថា paper pyro ដដែលទេបាទតោះរៀនបាទ p អឹប b អឹប p អឹបវាសំឡេងវា b អឹបដូចគ្នាយើងមើលដូចជាពាក្យថាជីបបាទជីបបាទសំឡេង b អឹបហ្នឹងជីបហៅផ្ទះស៊ុបបាទស៊ុបហ្នឹងប្រែថាប្រៃណាស៊ុបប្រែថាប្រៃអញ្ចឹងសំឡេងផាត់ឈឹមទាំងពីរហ្នឹងជួយអ្នកប្រកបទាំងពីរហ្នឹងគឺសំឡេងវាដូចគ្នាណាអត់បែងចែកទេអត់ខុសគ្នាទេយើងមើលទៀតថាសំឡេង kiyok kiyok ហើយនឹងសាំង kiyok អញ្ចឹងសំឡេងវាបញ្ចេញមកគឺប្រកបជាមួយនឹង kiyok បាទជាមួយនឹងកនឹងតែមួយទេ hak kyo បាទ hak kyo hak kyo នេះដោយសារតែនេះ kiyok នេះ kiyok ដែរយើងមិនអាន kyo yo ទៅទេបាទគឺយើងអាន hak kyo បាទសំឡេងច្បាស់ធ្ងន់ណាខ្លាំងជាង hak kyo ភូអកបាទភូអកប្រកបជាមួយនឹងកដូចគ្នាភូអកបាទហកខ្ញុំវិញគឺសាលាភូអកនេះគឺផ្ទះបាយណាជាក្រានបាយនឹងឯងគេណាក់ស៊ីណាក់ស៊ីណាក់ស៊ីប្រែស្ទូចត្រីស្ទូចត្រីគេថាធីគិតធីអ៊ិតហ៊ីអ៊ិតស៊ីអ៊ុតសាំងស៊ីអ៊ុតជីអ៊ិតឈីអ៊ិតហ្នឹងសំឡេងវាគឺធីគិតតែមួយតែបាទសំឡេងចេញជាធីគិតតែមួយទេប្រហែលប្រភេទហ្នឹងនេះចេញតែសតតែមួយទេប្រកបជាមួយមួយហ៊ីអ៊ិតនេះក៏មិនមែនប្រកបជាមួយនឹងហឯណាប្រកបជាមួយនឹងតតែមួយទេបាទឥឡូវយើងមើលទាំង2 4 5 6 7ហ្នឹងទាំង7ហ្នឹងគឺសលេងវាផាត់ឈីមវាជួយអ្នកប្រកបគឺអសតថុតភូគីបាទថុតភូគីថុតភូគីហ្នឹងគឺកែវយិតអាកែវពង្រីកណាថុតភូគីផាត់បាទផាត់ប្រែថាចំការហ៊ីអ៊ិតនេះអសហ៊ីអ៊ិតហ្នឹងយើងហៅថាអសហ៊ីអ៊ិតហ្នឹងអញ្ចឹងអានេះមិនប្រកបជាមួយនឹងហទេគឺប្រកបជាមួយនឹងអសតណាហ៊ីអ៊ិតសលេងតអ៊ុតបាទខាអៅមិនមែនអ៊ុតបាទអ៊ីតតាមិនមែនអ៊ីស្តាទេអសតណាប្រកបជាមួយនឹងអសតអ៊ីតតាប្រែថាមានណាមានបាទណាត់នេះអសតដែរផាត់ឈីមនេះណាត់ហ្នឹងប្រែថាពេលថ្ងៃគុតនេះគឺផ្កាណា flower មិនមែនការនេះផ្កានោះទេគឺផ្កាតើឥឡូវយើងសរសេរទាំងអស់គ្នាបាទជីបផាប់ឈីកាប់បាទឈីកាប់ហ្នឹងគឺកបបលុយនេះតើសលេងវាតែមួយទេស៊ុបអ៊ីបអាប់បាទអ៊ីបហ្នឹងស្លឹកឈើស៊ុបនេះប្រៃអាប់នេះគឺខាងមុខណាឧទាហរណ៍ថាឆាកាឆាកាអានេះគេហាក់ខ្យូឧទាហរណ៍ណាតែនេះមិនហាក់ខ្យូទេបាទឈីបអាផេអ៊ីសយោអញ្ចឹងទៅបាទឈីបអាផេអ៊ីសយោណានៅខាងមុខផ្ទះអីចឹងដែរណាឆាកាឈីបអភេអ៊ីសយោគេយកនេះដូចជាពាក្យថាឆេកបាទឆេកសិភើណាឆេកគីសាំខ្វាន់អ៊ីសយោណាសិភើមាន3ក្បាលឆេកណាសិភើខាជុកបាទខាជុកគ្រូសាហាក់ខ្យូបាទហាក់ខ្យូសាលាចឹងអានេះដូចគ្នាដែរសលេងវាគីអុកគីយកតែមួយទេបាទភូអុកណាក់ស៊ីតាបាទតាក់តាតាយើងអានជាមួយគ្នាបាទផាត់ឈីមធីគិតនេះថុតភូគីបាទយើងសរសេរមកថុតភូគីផាត់តាបាទផាត់តាប្រែថាទទួលខត់តាប្រែថាដើរខត់តាយើងមកផាត់ឈីមសាំងអាស៊ីអ៊ុតជីអ៊ុតឈីអ៊ុតនិងធីធីអ៊ុតនេះបាទគឺសំឡេងវាគឺធីអាធីគិតតែមួយទេបាទសំឡេងសតបាទជាមួយអ៊ុតភីតណាត់អ៊ុត
พิษนัดพิษนี่คือกระนะกระสสะสุดคัตตาคัตตานี่คือสมาคณีนะดูคณีสมาคณีมาสมาอันนี้อันนี้ใช่ไหมแต่ปะคัตตานี่แปลถ้าแปลถ้าดูคณีหรือก็นั่งดูคณีมาบาสรบสิกได้มาเวงเมาคือไม่เรียนประกอบนั่งยืนตรุตรุชมุคณีปนังยืนไอ้ดังปีการประกอบบอกกี้ไอ้ไม่เรียนก็น้อยยืนหนึ่งอันวันจมูกคณีหนึ่งไม่เรียนการอันวันจมูกคณีมาสมัครคุณส้มช่วยไลน์และสับสกันในวิดีโอบ้างส้มจมรีบเรียน